នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរាជធានីភ្នំពេញខ្ញុំបានអេរីកវិញ្ញូសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអេស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ៣កើតខែពិសាឆ្នាំរកានៅពិសាពុទ្ធសករាជ2508ខែមេសាគ្រិស្តសករាជ2013បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អង្គការសហប្រជាជាតិបន្តអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងអ្នកទាំង5អង្គការ លោកនាយនាងជាទីមេត្រីពលរដ្ឋរងគ្រោះដីធ្លីនៅបូរីកេឡាប្រហែល20នាក់នៅថ្ងៃទី23ខែមេសាបានរៀបចំពិធីរាប់បាតព្រះសង្ឃចំនួន4អង្គនៅសហគមន៍បូរីកេឡារបស់ពួកគេដើម្បីទាមទារឲ្យដោះលែងមន្ត្រីការពារសិទ្ធិមនុស្សអាតហុកទាំង4រូបនិងមន្ត្រីកោជបមួយរូបព្រោះពួកគេចាត់ទុកថាការបន្តឃុំឃ្លូនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបទាំងនេះគឺជារឿងអយុត្តិធម៌បំផុត ការរៀបចំកម្មវិធីតាមបែបសាសនានេះគឺបន្តពីមន្ត្រីសមាគមអាតហុកបួនរូបមានលោកនីសុខាលោកយីសុខសានលោកណៃវងដានេះស្រីលឹមមុននីនិងមន្ត្រីអគ្គលេខាធិការរងកោជបលោកនីចារ្យាត្រូវបានតឡាការក្រុងភ្នំពេញសម្រេចបន្តឃុំឃ្លូនបណ្ដោះអាសន្នចំនួន6ខែទៀតក្រោយពីឃុំឃ្លូនអស់រយៈពេល1ឆ្នាំកន្លងមកក្រៅពីនេះក្រុមពលរដ្ឋបូរីកេឡាក៏ទាមទារឲ្យរដ្ឋយុតិធធម៌ជុំវិញករណីឃាតកម្មលើអ្នកវិភាគនយោបាយលោកបណ្ឌិតកែមលីសកម
ដែលបានចូលរួមក្នុងកិច្ចប្រជុំកម្ពុជាលើកទី30ក្រុមប្រធានបទរួមគ្នាជាដៃគូដើម្បីធ្វើការផ្លាស់ប្តូររួមចំណែកជាមួយពិភពលោកនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានដែលនឹងធ្វើឡើងនៅថ្ងៃទី29មេសានេះ ក្រុមមេដឹកនាំអាស៊ាននឹងពិភាក្សាគ្នាដើម្បីផ្លាស់ប្តូរទស្សនៈគ្នាលើបញ្ហាជាសារវណ្ណនានាដែលអាស៊ាននឹងពិភពលោកកំពុងជួបប្រទះដើម្បីលើកដំកើងសន្តិភាពសន្តិសុខនិងវិបលភាពដើម្បីតំបន់និងពិភពលោកលោកហ៊ុនសែនបន្តថានៅក្នុងក្របខ័ណ្ឌកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី30នេះលោកនឹងជួបថ្នាក់ដឹកនាំអាស៊ានតំណាងអន្តរសភាអាស៊ាននិងតំណាងយុវជនអាស៊ានផងដែរ ការប្រជុំទី26មេសាសមាជិកសភាអាស៊ានបានចេញសេចក្តីថ្លែងការណ៍ឲ្យមេដឹកនាំអាស៊ានទាំងអស់ដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលកំពុងតែស្រុតចុះនៅប្រទេសមួយចំនួននៅក្នុងតំបន់ពួកគេលើកឡើងថានៅក្នុងកិច្ចប្រជុំអាស៊ានលើកទី30នេះជាឱកាសមួយសម្រាប់មេដឹកនាំអាស៊ានដើម្បីបញ្ជាក់ជំហររបស់ខ្លួនថាត្រូវថាតើត្រូវឈរនៅទីតាំងណា ក្នុងការដោះស្រាយវិបត្តិទាំងនេះព្រោះថាមេដឹកនាំអាស៊ានធ្លាប់បានអះអាងថានឹងយកប្រជាពលរដ្ឋជាធំលោកនាយនាងជាទីមេត្រីដែលឡាយអង្គការសហប្រជាជាតិនិងចលនាពិភពលោកដើម្បីសិទ្ធិមនុស្សទទូចឲ្យអាញាធរកម្ពុជាឈប់គម្រាមកំហែងអ្នកការពារសិទ្ធិមនុស្សនិងស្នើឲ្យដោះលែងអ្នកជាប់ឃុំទាំង5ដោយហៅករណីនេះថាជាការគាបសង្កត់សិទ្ធិនិងសេរីភាពបញ្ចេញមតិ ក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាចាត់ទុកករណីនេះថាជាការអនុវត្តតាមច្បាប់និងនីតិវិធីរបស់តុលាការលោកនាងនឹងបានស្ដាប់ព័ត៌មាននេះពីស្ដានៅពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីដែលយើងងាកទៅឯព្រំដែននៅវិញតម្រួតព្រំដែនវៀតណាមបានបិទច្រករបៀងព្រំដែននៅចំណុចប៉ុស្តិ៍អូស្វាយឬប៉ុស្តិ៍លេខ8ស្ថិតក្នុងឃុំដាក់ដាំស្រុកអូររៀងខេត្តមណ្ឌលគិរីមិនអោយប្រជាពលរដ្ឋខ្មែររស់នៅក្នុងតំបន់ជិតច្រកទ
ប្រជាពលរដ្ឋរស់នៅជិតប៉ុស្តិ៍ការពារព្រំដែនអូស្វាយក្នុងខេត្តមណ្ឌលគិរីបានអះអាងថាកំពុងជួបការលំបាកដោយសារគ្មានទីផ្សារផ្លាស់ប្តូរផលិតផលនិងស្បៀងអាហារប្រចាំថ្ងៃបាទលោកជិនជាថារាយការណ៍ពីព័ត៌មាននេះ ប្រជាពលរដ្ឋរស់នៅជិតប៉ុស្តិ៍ការពារព្រំដែនអូស្វាយក្នុងខេត្តមណ្ឌលគិរីស្នើសុំឲ្យអាជ្ញាធរសម្របសម្រួលជាមួយភាគីវៀតណាមបើកច្រករបៀងព្រំដែននៅតំបន់នោះឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋងាយស្រួលចេញចូលទិញលក់ផលិតផលនិងគ្រឿងអាហារបរិភោគជាមួយភាគីវៀតណាមដោយដែលធ្លាប់បានធ្វើកន្លងទៅ
ការបិទច្រកព្រំដែននេះធ្វើឡើងគ្រាដែលអាជ្ញាធរវៀតណាមកាលពីខែមីនាបានហាមឃាត់មិនអោយភាគីកម្ពុជាឈូឆាយធ្វើផ្លូវតាមខ្សែក្រវាត់ព្រំដែនចាប់ពីចំណុចអូស្វាយទៅទល់នឹងច្រកទ្វារព្រំដែនអន្តរជាតិដាក់ដាំដែលជាតំបន់ប្រទីនប្រទងមិនទាន់បោះបង្គោលព្រំដែនតំណាងប្រជាពលរដ្ឋលោកសាលីបញ្ជាក់នៅថ្ងៃទី 28 ខែមេសាថា ពួកគាត់មិនដឹងច្បាស់ពីមូលហេតុបិទច្រករបៀងនោះទេក៏ប៉ុន្តែការបិទច្រករបៀងនេះមានផលប៉ះពាល់ខ្លាំងទៅលើជីវភាពអ្នកភូមិដែលត្រូវការទីផ្សារទិញលក់ទំនិញលោកបន្តថានៅតំបន់នោះឆ្ងាយពីទីផ្សារក្នុងខេត្តមិនមានផ្លូវធ្វើដំណើរងាយស្រួលនោះឡើយហេតុនេះការបើកច្រករបៀងព្រំដែននៅតំបន់នោះបង្កភាពងាយស្រួលឲ្យប្រជាពលរដ្ឋចូលទៅទិញគ្រឿងបរិភោគប្រចាំថ្ងៃពីទីផ្សារវៀតណាមដែលចម្ងាយប្រមាណ1គីឡូម៉ែត្រពីខ្ស
ตำบลปอกาปีพรมแดนออสไวปัจจุบันมีประชากรจนชิดจามจำนวนสรุปเจ็ดปีรอยครุษาตั้งลำเดิบังการจีพุ่มสมัยในจำง่ายเชียงหาสิบกิโลเมตรปีซากรงแซมโนรุ่ม อภิบาลสกอเรียงโลกเชิงตุนารีปฏิเสธหากาบัตรเจาะระเบียงพรมแดนเทวีนามบัตรเจาะลุ่มมันเอาไปเจียประวัติเชิงโจลแต่แล้วเจาะระเบียงเจาะท้องสบายไว้เชิงโจลไอ้บ้านน้องบอกเจาะมือถือทีเดียวเสรีเรียงคณีนิได้แนวโน้มปีนังเชียนยุโรงรัฐบาลสลักแคดมันดูกิริโลกซอกเซราใบเจ็ดหาพิกีวีนามบันสนาสมบัตรเจาะระเบียงประมาณปีตะใบกันไล่เนตามสายกบัตรพรมแดนแคดมันดูกิริก็ปฏายกระทรวงมหาดไทยมันยุทธรอบเทวีนามบัตรเจาะระเบียงชมนุชโอสไมล์ลูกทายาทอกับปุ้ง
Thằng Việt Nam nâng ta lỡ bờ mình áo chân chỗ không bác đô tùm nên nhờ trầm mọt trọ nâng tới. Rì ra thay vì bà bán đạc phần ca chú chai phlớ, tàm sai cơ bạc rung đàn Campuchia Việt Nam, ở bà rụi rốn xâm rạp rụi dạp phíl, mùi rồi ngay. Chà bị ngay tì, mùi khai mạng ra chân nam phí bọn bạc phẩm phí. Đại lệch, nơi khai hạt một đồn kỳ rì ả nhà thơ mình miên tu lệch bạc luộc bí lật phó lệ ca chú chai, phlớ nên là lại ra hốt bạc giả bọn. Khnhóm, Rathavisal, Asisere Rika Pikhaet Ratanakiri. Lúc này nên chỉ tìm về trái ông ca xã hạp rồi chỉ chết nên cho lần này bị phục lộ đảm bây sử thị mạng nữ. Tớ tui ai anh nhà thô Campuchia chốc cầm rìm cầm hay nhạc ca bìa sử thị mạng nữ. Nâng sẵn ai đó lên nhạc chốc khôn tiền phám. Đòi hai cả đời này nị thai chỉ ca kiếp sẵn cọt sử thị nâng sẽ đầy phiệp bình chân mạng tệ. Cô phần tay mạng trái rõ thạp bị bào chặt tục cả đời này nị thai chỉ ca ạn ở vật tạm chữ bắp. Nâng nị tệ vị thi rô bỏ tổ la ca phần nổ. Bà lục sàn sẽ rê cảm phí bó rồi mình รุ่มเมียนเนี่ยใส่เลมอนนี้ลูกนี้จริยาลูกนี้สกขาลูกนายวังดาลูกยี่สกสารอุดมสนองการองค์การสหประชาชาติสำหรับสิทธิมนุษย์สนาอัญโทกัมพูชีดอเลนเนี่ยกาเปียสิทธิมนุษย์แต่งพรำได้กลุ่มปงเตอร์กิคุมคล้วนมนกากัตโตอริยะเปิลมุชนามเฮยปีติกรงเซเนลปฏิสวีเนี่ยนอมปีอุดมสนองการองค์การสหประชาชาติสำหรับสิทธิมนุษย์เนี่ยใส่เอลิซาเบธรูเซล ในทั้งไอติมอภัยปรำใบเมษาสาวสลายถ้าตู้ใบเชียกรมการเงินระบบองค์การสหประชาชาติบ้านหายการคุมครูเนี่ยแต่งปรามจิกาคุมครูนตามอำเภอเจ็ดก่อดอยก็ตลาการกรงพรมปิ้งในสำรับบรรทออคุมครูเนี่ยแต่งปรามในทั้งไอติมอภัยปรำปีเมษาใจกรอมเซอร์บังเกตในสลาดำบงรีทนีพรมปิ้งบ้านสำรับปุญญ์เปิลคุมครูเนี่ยแต่งปรามระยะเปิลประมุ่ยขายเตียบลูกภัยสิพานเนี่ยนอมเปียตีสไลกากระนาโรมันไตรช่วยตอบถ้าประเทศกัมพูชีมีนัทเถิดปไตยเพียบตรอครุ้น หายการในคุ้มครัวนี้สัตว์กรามสถาบันยุติธรรมได้ลงท้าจีสถาบันไอเดียกัมพูชีอัศเนกรมเป็นผู้รับองค์การสัตว์ชีหรือองค์การนักสิทธิ์สลายสิทธิ์สมผู้การนิสิตก่อนการรับทราบประเด็นเกี่ยวกับกัมพูชีสถาบันยุติธรรมจิตสถาบันไอเดียสัมผัสในจำนวนให้กำลังงานอันยันชัดเลยอันนี้เช็ดได้แล้วก็ไปเทียบมันไม่ร้อนแต่เติมใจแต่ไปเทียบกับบัตรเชิดขมายนั่นเองกำลังใจเชื่อกับไปกระบอกกระเทียบกระบอกไอสวัสดิ์ ในทั้งไอตีมาเผยปรำใบเมษานี้ได้จารณาปิภพโลกนำใบเสมนุก็บ้านอำเภอวันนี้วัยยาท้อดอเลนสกามจนเสมนุแต่งปรำรูปได้กลุ่มปวงจอบคุ้มเจียบันต้อนนังอัดแหลกหันจารณาปิภพโลกนำใบเสมนุบ้านหายกาคุ้มคล้วนสกามจนแต่งปรำเจียกาคุ้มคล้วนตามอำเภอเจ็ดหายกาคุ้มคล้วนปุกเกอระยะเปลเป็นมุชนำนี้บางหางพิพิบอังซอยระบบรถทับปิบ้ากัมพูชีโลกดิมิทริสคริสโตปูลุสประธานองค์การเอฟไอดีเอช
ដែលគ្រប់គ្រងចលនាពិភពលោកដើម្បីសិទ្ធិមនុស្សថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាការបញ្ចេញសកម្មភាពរបស់អាជ្ញាធរចំពោះអ្នកការពារសិទ្ធិមនុស្សទាំង 5នាក់ដូចជាឧក្រិដ្ឋជនគ្រោះថ្នាក់បង្ហាញពីវិសាលភាពនៃប្រព័ន្ធយុត្តិធម៌នៅប្រទេសកម្ពុជាគឺស្ថិតនៅក្នុងហោប៉ៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកថាសហគមន៍អន្តរជាតិត្រូវរួបរួមគ្នានិងត្រូវទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ
ពីការប្រាសចាក់ពីការពិតជាក់ស្ដែងនៅប្រទេសកម្ពុជាហើយស្នើឲ្យចលនានេះពិនិត្យមើលអង្គហេតុនិងអង្គច្បាប់ឲ្យបានល្អិតល្អន់ហើយត្រូវពិចារណាប្រកបដោយសេចក្តីថ្លៃថ្នូរមេត្រា 208នៃក្រមព្រហ្មទណ្ឌកម្ពុជាចែងថាតុលាការអាចឃុំខ្លួនជនសង្ស័យមុនការកាត់ក្តីចំនួន18ខែចលនាពិភពលោកដើម្បីសិទ្ធិមនុស្សហៅការបន្តឃុំខ្លួនអ្នកទាំង5ដែលបទចោទប្រឌិតឡើងគឺជារឿងហួសហេតុដែលបញ្ជាក់ឲ្យឃើញពីការយាយីដោយចេតនាន
ជំរុញចុងក្រោយសម្រាប់ពានរង្វាន់ផ្នែកអ្នកការពារសិទ្ធិមនុស្សដើម្បីជាការទទួលស្គាល់ស្នាដៃការងារផ្នែកសិទ្ធិមនុស្សរបស់ពួកគេការពីខែវិច្ឆិកាពីព័ន្ធដល់ប្រាំមួយក្រុមការងាររបស់អង្គការសហប្រជាជាតិស្តីពីការគុំខ្លួនតាមអំពើចិត្តប្រកាសថាការគុំខ្លួនអ្នកស្រីលឹមមូនីលោកនីចារ្យាលោកនីសុខាលោកណៃវងដាដល់លោកយីសុខសានជាការគុំខ្លួនតាមអំពើចិត្ត ក្រុមការងារនេះក៏បានអំពាវនាវឲ្យអាជ្ញាធរកម្ពុជាដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង5ជាបន្ទាន់ហើយត្រូវសងជំងឺចិត្តឲ្យបានសមរម្យដល់ពួកគេអ្នកដែលកំពុងជាប់ខ្លួនទាំង5កំពុងប្រឈមនឹងបទសមគំនិតនិងសោកបានសាក់សីតាក់ទងនឹងការជួយអ្នកនាងខុមចន្ទរាទីហៅស្រីមុំក្នុងសំណុំរឿងលោកកឹមសុខាដែលត្រូវបានគេចោទថាមានស្នេហាជាមួយនាងឧត្តមស្នងការអង្គការសហប្រជាជាតិសម្រាប់សិទ្ធិមនុស្ស ហើយការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សទាំង5ដោយសារពួកគេអនុវត្តសិទ្ធិនិងសេរីភាពបញ្ចេញមតិហើយទង្វើនេះជាការបំបិទមាត់អ្នកការពារសិទ្ធិមនុស្សអង្គការសហប្រជាជាតិទទួលស្គាល់ពីកាតព្វកិច្ចរបស់ចៅក្រមសើបអង្កេតធ្វើការសើបអង្កេតករណីនេះក៏ប៉ុន្តែអង្គការសហប្រជាជាតិបានស្នើឡើងថាការប្រើយន្តការឃុំខ្លួនមុនការកាត់ក្តីគួរត្រូវបានលើកលែងខ្ញុំសានសើអាស៊ីសេរីភ្នំពេញ លោកនាយកទីមេត្រីដោយឡែកអង្គការ Freedom House ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានដាក់ចំណាត់ថាប្រទេសកម្ពុជាថាជាប្រទេសពុំមានសេរីភាពសារព័ត៌មានទាល់តែសោះនៅក្នុងចំណោមប្រទេសចំនួន40នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកប្រតិកម្មនឹងការចោទប្រកាន់នេះទាំងក្រសួងព័ត៌មាននិងគណៈបកប្រជាជនកម្ពុជាយល់ឃើញថារបាយការណ៍របស់អង្គការមិនមែនរដ្ឋាភិបាលមួយនេះចេះតែវាយប្រហារប្រទេសកម្ពុជាទាំងបិទភ្នែកបាទលោកមុំមនីរដ្ឋរាយការណ
ប្រទេសកម្ពុជាថាជាប្រទេសដែលស្ថិតនៅក្រោមការឃ្លាំមើលថាសេរីភាពសារព័ត៌មានអាចនឹងងើបឡើងឬធ្លាក់ចុះត្បិតអង្គការនេះចោទប្រកាន់ថាលោកហ៊ុនសែនបានរកមធ្យោបាយគ្រប់វិធីក្នុងការបង្ក្រាបធ្វើយ៉ាងណាឲ្យប្រព័ន្ធព័ត៌មានត្រូវចុះខ្សោយនៅមុនការបោះឆ្នោតមកដល់ក្នុងពេលខាងមុខនេះរបាយការណ៍ដែលចេញផ្សាយនៅក្នុងខែមេសានេះដោយអង្គការ Freedom House បានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាក្នុងលេខរៀងទី31ក្នុងចំណោមប្រទេសទាំង40ប៉ាស៊ីហ្វិក នឹងលេខរៀងមួយរយ52ក្នុងចំណោមប្រទេសទាំង158នៅលើពិភពលោកថាជាប្រទេសដែលពុំមានសេរីភាពផ្នែកសារព័ត៌មានទាល់តែសោះក៏ប៉ុន្តែរបាយការណ៍ដែលដាក់ចំណងជើងថាសេរីភាពសារព័ត៌មានស្ថិតក្នុងជើងមេឃខ្មៅងងឹតរកឃើញថាសេរីភាពតាមប្រព័ន្ធអ៊ីនធឺណិតឬអនឡាញនៅមានលក្ខណៈគួរឲ្យបើកខ្លាចប្រតិកម្មនឹងការចោទប្រកាន់នេះ អនុរដ្ឋលេខាធិការក្រសួងព័ត៌មានលោកអុកកឹមសេងយល់ឃើញថាការវាយតម្លៃពីស្ថានភាពនៃវិស័យសារព័ត៌មានដោយអង្គការ Freedom House នេះគឺមិនត្រឹមត្រូវនិងពុំអាចទទួលយកបានថែមទៀតផងលោកបន្តថាកម្ពុជាបានបើកទូលាយក្នុងលំហនៃសេរីភាពសារព័ត៌មានតាមរយៈបើកឲ្យមានប្រតិបត្តិទូរទស្សន៍និងវិទ្យុជាដើមដែលបំរើឲ្យការផ្សព្វផ្សាយបានដោយសេរី ខ្ញុំមិនយល់ឃើញដូចគាត់និយាយគឺថាมันមានតន្ត្រសោះគាត់មិនបានមើលគ្រប់ជ្រុងនៅកម្ពុជាឯសាយឯសាបណ្ដាញព័ត៌មានរបស់ជាពិសេសបណ្ដាញដែលមានការទទួលខុសត្រូវព័ន្ធផ្សព្វផ្សាយមានការទទួលខុសត្រូវដូចអេសរ៉ៃជាដើមអញ្ចឹងគាត់បានធ្វើការអ្វីគ្រប់យ៉ាងដែលគាត់បានធ្វើហើយគឺរៀបរៀងផងដូច្នេះទៅបីដែលជារបាយការណ៍របស់គាត់នោះគាត់ត្រង់តែជាការគាត់ប្រាហើយមិនគាត់មើលជ្រុងណាស់ឡើយយ៉ាងនេះក្តី អង្គការ Freedom House រកឃើញថាឆ្លងកាត់ការបាត់បង់ប្រជាប្រិយភាពនៃសិលឹកឆ្នោតកាលពីឆ្នាំ 2013 កន្លងទៅ
ធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកនិងប្រើប្រាស់គ្រប់វិធីដើម្បីបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយធ្វើយ៉ាងណាឲ្យចុកខ្សោយនៅមុនការបោះឆ្នោតមកដល់ក្នុងពេលខាងមុខឆ្លើយតបនឹងការរិះគន់នេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រតិកម្មថាជារបាយការណ៍បំរើឲ្យបកប្រឆាំងនិងមានភាពលំអៀងតែម្ខាងរួចជាសាច់ទៅហើយលោកបន្តថាគណៈបកកណ្ដាលអំណាចបានផ្ដល់សិទ្ធិយ៉ាងទូលំទូ
ปุ่มได้ตรวจพินิจมุนแทนเต็มพง ไม่ก็เจ้าเขาจะรองไงนี่เรื่องสุขภาพสอบสายเตียงกับสายซาปอดำเนินการสนับสนุนตัวเจริญสุตุรตัวนั่นเองเมียนเจตลุงตัวเลี้ยงการสอบสายหรืออดเมียนเรียเราทำไปบ้างนะแต่เราเรื่องสมาชิกงานแต่เราเรื่องกอดทองเจตินเรื่องนี่กระทรวงปอดำเนินบ้านเจงสายทะเลประกาศปอดำเนินระบอกล้วนแล้วไทยที่มาไปประบายเมษาได้โดยประประทายที่ใบแค่อุจเพียลำใบออบออที่เวสไรเพียซาปอดำเนินสกอลูกเลือกที่เราประมวยคำหมกเลย ในประกาศปอดิมีนดาดาลีบัญชีดาธาทีวีนี่เพื่อลางขนมในดับใบดมเลิกวิญญาณคันในซาปอดิมีนจีดหนึ่งอันแต่จีดได้บัดบองชีวิตขนมปอบประหารเป็นสกัดการระบอกล้วนการพิสมัยสังเกตเหล่าการไปจีดจุ่มวิญญาณนี่แน่จุ่มนี้ทนายประปวนสับสายดีคนถ้าเมียนักกษัตริย์จีดการเนี่ยได้สลับกร้อยชนะเมื่อปอนประบุนโดยการสบายกับรอคืนสถาบันจุ่มนี้ระบอกวัดมวยนี่ช่วยชุ่มชื้นหนึ่งโรคยุติธรรมอะไรที่เราโคลนมันดาวไปเลย ขยมมามันนีรวะอาซีเซรัยพนมเปิงลูกในเนียงเติบเต็มบ้านสตาร์โปรเมียนประจำไทยระบบวัตถุอาซีเซรัยได้รีบจำชื่อในขยมบ้านเอริกวินยูซุ่มลูกในเนียงร้องจำสตาร์เวติกันในสตาร์วัตถุอาซีเซรัยในเปิลบันทึกเดือนนี้ លោកនាយកទីមេត្រីនៃយុបថ្ងៃសុកនេះនេតិវេទិកានេះស្ដាប់វិទ្យុអេស៊ីសេរីមានកិច្ចពិភាក្សាជុំវិញប្រធានបទតើការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបរិយាពេលមួយឆ្នាំនេះស្របច្បាប់ដែរឬទេយើងក៏សូមអធិស្ឋានចំពោះលោកនាយកដែរដោយសារតែថ្ងៃនេះមានភ្លៀងមួយមេធំបានធ្លាក់ដូច្នេះប្រព័ន្ធទំនាក់ទំនងតាមទូរស័ព្ទនៅថ្ងៃនេះមានភាពអរអូខ្លះ ក៏ប៉ុន្តែលោកអ្នកនាងនៅតែអាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននៅក្នុងអំឡុងពេលផ្សាយតាមរយៈអ៊ីមែល osk@rfa.org ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia ដំណើរគ្នានេះលោកអ្នកនាងក៏អាចទស្សនាវីដេអូតាមអ៊ីនធឺណិតបានដែរ សូមលោកអ្នកនាងចូលទៅកាន់គេហទំព័រ www.rfa.org/khmer រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រ ដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់នៃវិទ្យុអេស៊ីសេរីដែលផ្សាយចាប់ពីពេលនេះរហូតដល់ម៉ោង8កន្លះយប់ម៉ោងនៅប្រទេសកម្ពុជា បាទកម្មវិធីនេះសម្របសម្រួលដោយអ្នកនាងខែសំណង เวทิกาเนี่ยสดับวิทยุอาซีเซเร่ ចា៎នាងខ្ញុំខែសំណងសូមជម្រាបសួរលោកនាងដែលទស្សនាវិទ្យុអាស៊ីសេរីតាមប្រព័ន្ធ Facebook និងសូមជម្រាបសួរលោកនាងដែលស្ដាប់វិទ្យុអាស៊ីសេរីនៅពេលនេះយើងមានវាគ្មិនចំនួន4រូបអញ្ជើញចូលរួមចា៎ហើយទីមួយគឺមានលោកឌុចពិសិដ្ឋលោកជានាយកផ្នែកតស៊ូមតិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាជម្រាបសួរលោកពិសិដ្ឋចា៎ចា៎ហើយក៏មានគ្រូសារបស់អ្នកជាប់ឃុំទាំង5រូបមន្ត្រីសង្គមស៊ីវិលនោះប៉ុន្
ចាហើយនឹងមានប្អូនប្រុសនីចាន់សេដ្ឋាជាកូនប្រុសរបស់លោកនីសុខាជំរាបសួរចាជំរាបសួរ
ចាលោកនាងជាទីមេត្រីដោយលោកនាងទៅបានដឹងព័ត៌មានហើយថាគិតមកដល់ថ្ងៃទី28ថ្ងៃទី28ខែមេសានេះគឺថាអ្នកការពារសិទ្ធិមនុស្សបួនរូបនិងអគ្គលេខាធិការរងកោជបលដែលជាប់ឃុំមានរយៈពេល1ឆ្នាំគត់ប៉ុន្តែកាលពីថ្ងៃទី28ខែមេសាម្សិលមិញនេះគឺថាសាលាដំបងរាជធានីភ្នំពេញនឹងបានសម្រេចបន្តឃុំខ្លួនអ្នកទាំង 5 នឹងថែមរយៈពេលប្រាំមួយខែទៀតដែលនេះជានីតិវិធីឃុំខ្លួនចុងក្រោយមុនសវនាការលើកអង្គសក្តីពិបត្តិសំគណិតនិងសោកប៉ាន់សាក់សីនេះចា៎មន្ត្រីអង្គការសិទ្ធិមនុស្សអាតហុកទាំងបួនរូបនោះនឹងខ្ញុំសូមរំលឹកឡើងវិញបន្តិចគឺមានលោកនីសុខាលោកណៃវងដាលោកជីសុកសាននិងអ្នកស្រីលឹមនីរួមទាំងអគ្គលេខាធិការរងកោជបលលោកនីចារ្យាចា៎ ហើយអ្នកទាំង 5ត្រូវតុលាការឃុំខ្លួនកាលពីចុងខែមេសាឆ្នាំ2006បន្ទាប់ពីពួកគាត់នឹងបានត្រូវបានឃាត់ខ្លួនសាកសួរដោយអង្គភាពប្រឆាំងអំពើពុករលួយឬហៅថា ACU ប៉ុន្តែពួកគាត់នឹងត្រូវបានចោទប្រកាន់ពីបទសំគំនិតនិងសូកប៉ាន់សាក់សីនេះគឺទាក់ទងទៅនឹងសំណុំរឿងអាស្រូវស្នេហារវាង ចាស់ហើយជុំវិញការបន្តឃុំខ្លួននេះមានអង្គការជាតិអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ដោយចាត់ដោយឲ្យតុលាការកម្ពុជានឹងដោះលែងអ្នកទាំង 5រូបនឹងជាបន្ទាន់ហើយបានហៅថាការឃុំខ្លួននេះគឺជាការឃុំខ្លួនតាមសំណើចិត្តនិងបំពានទៅលើសិទ្ធិសេរីភាពខាងសមាគមហើយក៏ចាត់ទុកថាសំណុំរឿងនេះគឺជាសំណុំរឿងនយោបាយចាប់ប៉ុន្តែមុននឹងជជែកថាតើការឃុំខ្លួនមន្ត្រីសិទ្ធិមនុស្ស និងមន្ត្រីកោជបតាំងប្រាំរូបរយៈពេល1ឆ្នាំនឹងស្របច្បាប់ឬក៏មានបញ្ហាអ្វីខ្លះនោះគឺជាបឋមសូមផ្ដល់ឱកាសជូនដល់ក្រុមគ្រួសារមុនចាផ្ដល់ឱកាសដល់កញ្ញាអ៊ុនប៊ុនរីកូនស្រីរបស់អ្នកស្រីលឹមមនីមុនតើកូនស្រីយល់យ៉ាងម៉េចដែរចំពោះសេចក្តីសម្រេចរបស់តុលាការដែលបានថែមឃុំខ្លួនម្ដាយប្អូនស្រីរយៈពេល6ខែទៀតចា សូមជម្រាបសួរបងប្អូនជំនុំជាខ្មែរអ្នកទស្សនានិងស្ដាប់វិទ្យុអេស៊ីរ៉ៃទាំងអស់លោកខ្ញុំយល់ថាការឃុំខ្លួនបន្តនេះគឺវាមិនអាចទទួលយកបានសម្រាប់យើងជាក្រុមគ្រួសារសាច់ញាតិនិងមិត្តភក្តិបងប្អូនរបស់គាត់ព្រោះថាមានរយៈពេល1ឆ្នាំហើយដែលបន្តឃុំខ្លួនគាត់ បន្តថែមប្រមួយខែប្រមួយខែហើយប្រមួយខែទៀតដូចជាទូទៅអ្នកដែលមើលសាច់រឿងហ្នឹងតាមដានសាច់រឿងរបស់ពួកគាត់ហ្នឹងគឺប្រកាសជាបានដឹងហើយថាអត់មានរឿងអីធំដុំហើយក៏មិនគួរនឹងខំខ្លួនមកដល់យូរដល់ថ្នាក់នេះហើយតឡាការគាត់អត់មានដូចជាវិធានការចាត់ បន្តទៅរកយុទ្ធធរឲ្យពួកគាត់ទៀតដូចជាឃើញតែឃើញតែឃុំគាត់ដូចជាយើងប្រើពាក្យសាមញ្ញថាឃុំចោលអត់មានសើបអង្កេតឲ្យច្បាស់លាស់អត់មានហោផាស់តាងឲ្យលឿនលឿនដូចជាមិនបានផ្ដល់សិទ្ធដល់ពួកគាត់សោះឃុំគាត់ចោលអញ្ចឹងពួកខ្ញុំយល់ថាដូចជា มันอาจจะตัวยอบ้านให้ก็มันแท้มันอาจจะตัวยอบ้านนั่งเหมือนแมนท่ามาปีโดยเฉพาะยังจะโกนยังจะแต่งใหญ่ท่ามันอาจจะตัวยอบ้านนี่เป็นใจกรุ๊ปมาจะทางกอดก็มีกำหนดโดยเฉพาะกอดใจเดินลอนหมดแท้มันดังท่ากอดจังคมดาวเป็นนะเตี้ยวันนั้นปุกกอดครั้งหน้าเดี๋ยวก่อนมันบ้านเธอไอ้เขาเนี่ยการเปียสักมโนซะบายเจียยอแต่คมครวนหอบใครจัง จ้าจ้าเอาคนชราบนรีจ้าได้บ้านรีบรอบอังปีปัญหาในไฮสมเหตุเตอร์ปอนเสถาวินจ้าที่คนพร้อมรบหลุกในสกฆ่าจ้าถ้าลูกถ้าปอนอยู่อย่างไม่ได้ชมพูการสำหรับในเตะที่จองกรอยบอตุลาการจ้าย้อมโยธากลาการหักใบเดียวโยปุกกอดมาเล่นสาวเฉินไปจ้าในขนมเหลืองนั้นจ้าปวดท่า คงครูนดับใหม่แค่ยีเด้อดับปีแค่สมานุมาชนะแล้วก่อนประต่อคงครูนผมวยแค่เตี้ยปัจจัยโดยคงครูนนั่นแหละคันนามวยก็จองประต่อคงครูนนั่นคือขนมแหละคันนามวยก็ยังมันตอนนั่งจะมาได้ปัจจัยเป็นดังแหละคันมวยจำนวนโดยเฉพาะ
ຕາລາກາគាត់បានប្រាប់ថាມັນຕອນនឹងສືບສະໄສគ្រប់គ្រាន់ອຈັ່ງຍົ້ມຈ້ອງនិយាយថាពួកមួយខែដែលបន្តពីមុននេះສູ່ថាគាត់ສູ່ສະໄສបានប្រមាណនេះចា៎បាទបើតាមខ្ញុំដឹងក្រោយនឹងបន្តគុំខ្លួន 6 ຈັ່ງຍົ້ມອັດດັງຖ້າគាត់ຖືນັ້ນຖືມາລະບຽບໃໝ່ເດບັນຕາຍຂ້ອຍແມ່ອารົມສົກສະດາຍຄັ້ງເພິ່ນແດ່គាត់ສະເໝຍຈິດປະຕໍຄົມຄູນປະຕໍຕຽມຈັ່ງຈ້າມາໃຫ້ເພິ່ນຍີ້ເດເພິ່ນອັດມີປຽດນັ້ນໃຫຍ່ຜູ້ລະສາຍັງດັງສຽບໄດ້ຖ້າສະຫຼາກາສົກຄ້າຍຫໍງ່າຍຄືເພິ່ນມີມະຈາກາເລືອກຄູນອ້າຍໃຫ້ ຈັ່ງຈຶ່ງກະຖາວິຄມີໃນຈໍາຫຼາຍເດຍັງສາມັນເດຍັງບານຖືມສອກສະດາຍເດປານນັ້ນມັນໄດ້ຍັງກະຖາວິຄມີໃນຈໍາຫຼາຍເດສໍາລັບສະຫຼາກາສົກຄ້າຍໂຕຖ້າຍັງໄປຈ້ອງຫມໍມັດຄືສະຫຼາກາໄດ້ກະບຸຈີໄດ້ໄຕເລຈັ່ງຍັງກະຖາວິຄມີໃນຈໍາຫຼາຍເອີ້ເດ ចាអរគុណច្រើនបងប្រុសចាសូមងាកទៅលោកសុនសានកាណាដោយសារលោកជាអង្គការសម័យចាមន្ត្រីនៃអង្គការសម័យនឹងផ្ទាល់សមាគមអាតហុកផ្ទាល់តើលោកយល់យ៉ាងម៉េចដែរចំពោះសេចក្តីសម្រេចនេះហើយតើតកតងទៅនឹងនីតិវិធីនឹងប្រហែលជាលោកអាចដឹងដែរព្រោះខ្ញុំឮសារព័ត៌មានជាពិសេសអ្នករាយការណ៍ព័ត៌មានរបស់យើងនឹងបានរាយការណ៍ថាមេធាវីនិងគម្រោងប្តឹងឧទ្ធរណ៍លើរឿងនេះចាហើយលោកមានច្បាប់អីចា ជាបឋមខ្ញុំកាលណាសូមក្រាបថ្វាយបង្គំព្រះធិរានុធិរៈគ្រប់ព្រះអង្គព្រមទាំងបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទខ្ញុំបាទពាក់ព័ន្ធទៅនឹងរឿងបន្តគុំខ្លួនពួកគាត់យើងមើលឃើញជាការពិតណាស់បទក្រិតត្រូវតែបន្តការគុំខ្លួនចឹងក៏ប៉ុន្តែយើងមើលឃើញដូចមួយសិទ្ធាលើកឡើងឬក៏មួយបុណ្ឌរីបានលើកឡើងខាងដើមអញ្ចឹងយើងឃើញហើយថាការឃុំខ្លួន6ខែលើកទី 2 យើងហាក់ដូចឃើញចំណាត់ការតឡាការមិនមានអីដែលរីកចម្រើនសោះហើយវាហាក់ដូចជាការឃុំខ្លួនមួយដែលយើងទាំងអស់គ្នាដឹងហើយថាអង្គការសហជីវិតលោកបានកំណត់ថាការឃុំខ្លួនពួកគាត់ជាការឃុំខ្លួនតាមអំពើចិត្ត ពាក្យថាតាមអំពើចិត្តនឹងមានន័យថាអត់ចាត់ការជាមែនទែនទៅយើងឃើញថាការឃុំខ្លួនអាចធ្វើទៅបានលុះត្រាតែមានករណីនឹងវាធ្ងន់ធ្ងរខ្លាំងណាស់ហើយវាកណាឲ្យគាត់នៅក្រៅឃុំវាជាឧបសគ្គរារាំងរកភស្តុតាងអីជាដើមហើយយើងមើលឃើញករណីនេះវាដូចជាមិនមានអីធំដុំមិនមែនជាជនក្បត់ជាតិមិនមែនជាជនលក់គ្រឿងញៀនឬក៏ប្រព្រឹត្តនៅបាត់ ក្រឹតណាមួយដែលមិនអាចលើកលែងឲ្យនៅក្រៅខុំបានទេហើយយើងឃើញថាតាំងពីដើមមកពួកគាត់អះអាងច្បាស់គឺគាត់ធានាមិនគេចខ្លួនតាំងពីចូលនៅ ACU មកដែលយើងមើលឃើញបាទយុគទី1ជាពិសេសខ្ញុំរំលឹកថាថ្ងៃនេះរួមទាំងខ្ញុំនិងសហការីអង្គការអាតហុកក៏ដូចជាបងប្អូនប្រជាពលរដ្ឋឬក៏អង្គការដៃគូហើយអ្នកសារព័ត៌មានផងដែរគឺយើងរំលឹកទៅមួយឆ្នាំមុន គឺយើងនៅរងចាំពួកគាត់នៅខាងក្រៅទាំងគ្រួសារទាំងខាងក្រុមសហសេវកនៅតែតឹងតឹងថាពួកគាត់នៅមិនអីនឹងបានចេញមកខាងក្រៅវិញតែផ្ទុយទៅវិញតាំងពីថ្ងៃនោះមកដល់ពេលនេះគឺពួកគាត់នៅក្នុងឃុំហើយហើយអ្វីដែលទទួលព័ត៌មានដល់អក្រក់ទៀតនោះគឺបន្តឃុំខ្លួនគាត់6ខែទៀតហើយយើងឃើញថាហេតុផលនៃការបន្តនេះវាមិនសមរម្យទាល់តែសោះដែលយើងមិនអាចទទួលយកបានហើយយើងឃើញហើយថាពួកគាត់ ជួយជាមនុស្សដែលបានជួយសង្គមជួយជាតិច្រើនណាស់ម្នាក់ម្នាក់សឹងតែ20ឆ្នាំជាង20ឆ្នាំដែលបានជួយហើយយកពួកគាត់ទៅអញ្ចឹងហើយបន្តឃុំអញ្ចឹងហើយការអះអាងពួកគាត់សុំក្រៅឃុំសិតអត់គេខ្លួនមានដាក់ប៉ាសពតណាមានតួនាទីមានផ្ទះសម្បែងមានទាំងអស់ហើយបើគាត់គេខ្លួនមិនមែនគាត់ចូលឲ្យ ACU ចាប់វិញពួកឯងយកថ្ងៃទី1គឺពួកគាត់បានមកផ្ទះហើយជាពិសេសលោកលីសុខសាននិងលោកនីសុខាប៉ុន្តែថ្ងៃទី 28 ACU តម្រូវឲ្យគាត់ទៅវិញគាត់ទៅវិញទៀតពួកឯង ពីពពកគិតថាគាត់អត់បានខុសអីទេគាត់អីរឿងអីគាត់ត្រូវខ្លាចត្រូវកិច្ចខ្លួនអីទេណាគាត់ចង់ធ្វើគំរូមួយថាកាលណាយើងមិនបានប្រព្រឹត្តអីខុសមិនចាំបាច់យើងកិច្ចខ្លួនទេ
dân trở tới tô tăng đừng cho chụp buông một chụp bạc nè phụ dân nhận phơi ca hôm nay còn rừng chụp bạc còn rừng ca cơ rốt thị mình luôn chẳng hay bà sân chỉ dân nhận phơi ca bị sai nâng dân kết tránh ở nâng sau mình sẽ thảo bộ rốt kết thảo dân chưa cơ rộng ca nghe mùi đây mình miên phiếp chụp bạc luôn nè và mình cơ rốt lơ cô ca nghe ở sân mình bạc luôn nè chẳng hay bàn dân kết thảo bộ quát miên chụp nưa chất thảo tờ lá ca nâng rô dân thị thoa quát bàn quát chô tụi mình tại tôi từ bên trang tham ban trang ACU nâng máu đo là tà lá cá mà to bên đấy sọc sải và to khum khuôn quạt của mùi khai tiệt nè và to pì mùi chnam ruồi khai nó trong ngày này và trong miền đây tha mê thủy vị là mê thủy vị nâng đã phát đăng tờ thô bản to tiệt lơ sản nóng rưa nâng cha là mấy sông nó cài khum nữa bạn chỉ cáp bất nó khôn ông đi tết bị thi khôn ông được chuẩn bị ra pì rồi bay của mùi phong đá nó sân bản sân chỉ cáp khum khuôn quạt nông cầm rắt một năm này, dương mấy thứ dương cầm biến sắt nông cá phát đăng ở bắt cá sướp sụp nông này tại vị thị nông đại, và dương ai phát đăng từ sụp phía sướp sụp nông mới bắt nông cá sướp sụp của cá sướp sụp mới mới mến chết đặt phơ và to không khôn kê đòi mình khoa phía sắt sợi phía về, của ấy cá không khôn đấy ban đồng lốp từ lơ cả thì cá sinh nhá đôi để mấy thứ vị thọp lơ láng nông với chuột xì sợi cá pi sầm mình chăng, cứ mít ra đập bún mà đồng lốp từ lơ sắt ba phụ quạt nhé. Của ấy dương mình ai thật không quát đòi ạc miên chạp bởi thiên là ca đòi ấy chạy tạc phơ cái hào thật miên phiếp chắc bác lo hình chẳng á hình chẳng là chùm nưa bác bố rốt đời lơ tà lá ca đòi biếp mấy để cái mơ mau cổ rụp nha ca tam đàn tiếng của bọn sắp sai chết on rã chết ấy cái mơ mau ta giảm mấy được cảm chìa ná để cái phơ ca đòi biếp nâng hay vì phơ ác bác bó thông thông ná à ca cung luôn bà to nê ở dưới tớ dương khơi hơi miên tiếng ông ca chiết, ông ra chiết là hốt mà đó là cơ nạc cam ca cơm thức xa sức bình lúc đồng bọc ông ca xa chi chết chênh nơi sẽ cái đây có tổ tiết kỳ dân nơi ta mình khơi những cái áo bơ nà phì rất thà phì bài vô chất tục đại chụp phụ quản nên rồi có xa bàn kẹo quân để căn ca nghĩa rương nâng bạn chà, lô cản ná cơ ra phì rương chụp bạp thẩm lọp ta lô chô là thà phản hà bản to không khu lốt nâng chìa rương này dỗ bái rồi có vía kẹo quân ta nâng thà nạp hiệp nhàng mạch bàn chìa nơi ta bản to tục quạt nâng không không chà chúng ta bây giờ như vậy thì sản phẩm điều bài ở đây như vậy thì cả nét đẹp đẹp còn nữa. Tiếng lục tâm sự khác luôn ai nâng quạt bàn từ đem hai sát bàn được lên tôi với hai miền lục mấy không xin che tổ tiệt. Hơi lương cái dân ta nét na chân rôn cru, nét na nét bập bênh ở chỗ ba lo hay nét hai đây bàn gì từ nét rôn cru để dân khơi như thế cao tỷ lương nâng đam tỷ mất đấy mong nâng cứ quạt bàn. Cứ chỉ nhẹ để quạt rong cua rốt mà rô hàng dương hay dương cái thạch quạt rong cua hay dương chuối quạt nữa tay ở lớn tới chỉ quạt nó sạ xây được mình hay thạch trao hàng bình tây dương khi ông thà chỉ nhẹ sâu pan sạ xây được mình hơi hàng bình tây cô cho bón nó xong cầm được tụi mình tay dương sâu pan nằm bay ấy bình tây xịt mình nốt mình men nằm bình tây này vô bay từ rồi ẩm nát thế bà cứ dương thuê cái ca bồng ra sùng cung nó trong ao sùng cung đi miền ca cơ rộp sự thị mạng nô lực thị bị chia tập tay trâm trời hay dương phơ mau mình tích nam mà tỉnh ná chẳng hay bàn dương kết tha ca chấp bị thiên là ca rồi biết đi ở khang ad hoc dương mình ai tự tu vô bàn đi bạn chà xong ông quân chân lục cả ná chà là xong nghĩa một lục đột bị sạch mình bật đó lục chìa nơi dụ phần này to xung mật tệ nơi chàm đô sự thị mạng nô Campuchia đại phần men chìa ông ca xong mấy lơ mần trầy cổ phong chọc không tê bần tay lục ai mưa phí tất đập hiếp chứ bạc ta ca bật to không luôn quạt của mùi khai hai của mùi khai tiện ní ta lục dù khơi tham miên chùm lạch to lơ bánh hại khá đây chà บ่าสมเด็จสู่พระเมญญาสถาปนาชุอาศิสไรแปะปอนจมูกนังกาคุมครูนตะลือบุคลากรทุกบุญรูปนังหลบมีจริยาประทายประมวยแขกเดียดนี้ชมกตตาคงเตวตีนี้บ่สันติเยือกเป็นเมื่อตะลือบอดเจ้าแต่กิจจปการตะลากาจับการตะลือผู้กอดคือแปะปอนนังบอดศพปันสะใสนังสร้างกลุ่มเด็ดนังคือเวียสถานะขนองประเภทในบอดอุกรัดได้ในขนองมิตรา ตามบริษัทสัมปันนั่นคือจะปอนปอดสุขปันนั่นคือทางอายตุ่มไรเอาอิสระอายตุ่มตัวตัวรองโต้ประชาชนก็ประมาณตลาดการรถเครื่องทำมีประตูเพียบได้มีโต๊ะจะรอปีพรำช้ำตลอดดอกช้ำจังบริษัทเป็นตัวเลือกครองเตี๋ยวที่กลุ่มต้อนคือจะครองจับปีมาช้ำหลังเต๋อคือบรรยากาศอาจจะครองเสือสูนั่นอายสมรักของการคุมครูนบรรยากาศของการคุมครูนนั่นคือเต่าตาอ่านล้อมเต่าตามมีตราปีโรย ปรามได้มีหลักฐานจำนวนประมวลจำนวนได้เต้าใจมีสมังหัดจำเต้าดังใบกรมโจตลอดการสำรักคุมครูปรดอซอนดังใบรงจำเสาวนาการจำนวนเบียก็ปัจจัยยังเต้าบรรณาธิการจำพวกบัตรละเมิดในสุขปันสะใสให้ได้เจ้าประกันตะเลือมันตรี
ហើយវាហាក់ដូចជាតាំងពីដើមទីមកខាងក្រុមអង្គការសង្គមស៊ីវិលដែលបកកើតរួមគ្នានៅយុទ្ធនាការតលែងអ្នកទាំង5ដែលមានអង្គការអន្តរជាតិចូលរួមផងនឹងទៅហាសប្រាំនឹងឃើញថាវាមានហេតុផលដែលហាក់ដូចជាមិនមែនជារឿងទស្សនវិជ្ជាផ្លូវច្បាប់សព្វសារទេគឺមានពាក់ព័ន្ធទៅដល់រឿងបញ្ហាផ្លូវជារឿងនយោបាយផងដែរដោយសារតែមានការជាប់ពាក់ព័ន្ធជាមួយនឹងអ្នកនយោបាយដូច្នេះហើយបានជា ตามไปตามตีมอสวิหาโดยเจียมันเทอมีบทเจ้าหนึ่งตามไปตามตียึดจังในการวิพีระบบกรมองค์การสังคมสิวเวอร์การพิจารณาปีปอนด์ตับประมุ่ยนั้นยังคืนการบทเจ้าแต่ละจอบการแต่ละปกวัดนั้นหาโดยเจียช่วยล้างดมใบรัฐบัตรสไลพิบระบบกรมองค์การสังคมสิวเวอร์เปียปอนด์จมุ่ยนังการคุมครูนี้ได้ยังคืนการในกรมเดียร์ปีร้อยใบในกรมเตะพิบปฏิปรมตอนคือท่าเกี่ยวไอ้ ปีจีบรอบเนี่ยคือทำเรียนสุดของการตัวตัวบานสไลพีบมันจะทำจิโกก้าคือจวนเตาเช้าเตาเมียนสไลพีบนักการเป็นตราปีโรยใบเลือกแรงจากการในจังบัดได้โจลเลือกของเป็นตราปีโรยบุญนักปีโรยพรามได้เตาเมียนมูทางตกร้อนให้นังโตจับปนในเกี้ยเลือกปีมุชนามได้จากกรมสืบสู้อาสมัยของการคุมครูนปัตตาคาคุมครูนประมวยคายให้ประมวยคายเดียดหายเลือกโจประมวยคายเลือกปีใบคือเวียดดอลกำรัด อธิปรมาจังผมวิเคราะห์นี่คือจีผมวิเคราะห์จงกลอยเบอร์สันเจียตลาดการจนปูกดเนื้อแต่ปนตอสมรัยของการปนตอคุ้มคล้วนปัญหาในตรงท่าตาการวิวัฒนาการเสริมองค์กรกลางมาบอตลาดการบานรัฐพอลอย่างไม่คลาให้กลางมาคว้ากำลังเพียบตรงท่าเยาวตอคุ้มคล้วนผมวิเคราะห์ตาคงอยากเป็นผมวิเคราะห์นั้นอยู่มาเสริมองค์กรบานรัฐพอลอย่างไม่คลาให้กูตายดอลปวงเรียนนั้นแต่ดอล สถิติโจนบ้านดังไปผู้เรื่องนี้คือเรื่องใดสำคัญเรื่องใดปิจิปรวดเพียจ้างไปตามดานจองดังไอ้สักคุมอันตรายที่เราเคยจองดังได้ฉันกู้ใจปิจิปีนัตพอลของการเสริมเกตกลองเมาเยอะดังท่าโปรเมียนของการเสริมเกตตำนานการวัตถุลักษณ์จะเรื่องสำงัดมันได้เหมือนโปรเมียนของออสตัยสำงัดเตยยังเติมแต่ไปเจนโปรเมียนนะได้อายสถิติจนบ้านดังปีการวิวัฒน์ในตำนานการเรื่องนั้นให้แต่ก็ยังมีตำนานการยืดยาว คือหาดูจีดยาวโดยการกรมโกษาระบบปกครองบันทึกหลังจังคือมีการยืดยาวครั้งนั้นของการเสริมองค์กรของการในมวยนี้บรรดาบริษัทในยุคเปรียบเทียบจมูกกันในเซนเทียหาดูจีเลื่อนแล้วอุทัยเปรียบเทียบกันในสถานการณ์ระบบโลกจุลสมรภูมิจะหาดูจีดำเนินการเลื่อนไปจูนเตอร์ของการจำนวนอย่างเดียวให้บริษัทในยุคเปรียบเทียบปีกันในปีนั้นคือกันในนั้นคือบอร์ดกระสำหรับสำหรับมนุษย์จังปัตตาเวียสมพมในการ ในผิดคนโง่ในบัลเมอร์ปีนี้คือเรียกข้อคุณิชงานะให้ระเบียบในการดำเนินการปฏิบัติการเรียกองค์กรเบียงการสงสัยปีสันในจวนท้าตลาดการได้จีมันตอนมินอัยกฤษเป็นหลังอยู่หลายเตะให้จงกล่าวนี่อย่าเป็นมุชนามนี่เคยท้าองค์การอันตรายที่ติดชันบานเจนเนอร์กัดก่อโต๊ะแก้บอลจมูกนางการบรรดาคุมครูนประมวยการเทียดให้ได้กรมการเงินตัวตุ่มตกระบบองค์การตัวเชียร์ตุ่มตกเลือกปัญหาในการคุมครูนตามอำเภอจัดนั่นเก็บบาน เจนสกเลสมัยมุ้ยการพิจารณาปีปอนด์ตะปูมุ้ยของไทยบัญชีวิชการนั่นคือท่าการคุมครูนนั่นคือทวีลังตามอำเภอจัดให้เว็บตุ้ยจมุ้ยนั่งบอกงานอันตรายจิตมาจำนวนได้ไปจีปฏิกรรมจีเยอะจีรถถัดเล็กเคยจีบแท้คือเปียกปอนด์จมุ้ยนั่งเสร็จเมียนสไลพีฟหายมุ้ยเทียบคือเปียกปอนด์จมุ้ยนั่งการเสร็จตัวบางการที่มีเรียกได้คงอยากเป็นมุ้ยได้สองรุ่มจังไปเยอะปตออุปไลการคุมครูนบันไดจับปากปอดเราสไลพีฟบอกก่อนจังปิดฉบับ เราทำตรงนี้เยอะก็มีใจแต่คนที่มันจะมีอะไรเพียบให้ในขนมกรอบปรุงตอนสุดท้ายก็มีกำหนดได้ทางจิโกก้าคือจุ่มกับรู้คือเธอมีอะไรเพียบให้การคุ้มคลุ้นวิจิตรเทียนมุ้ยหรือแม้จิตรเทียนตุ้งเตยเลยเลยจากทางการในพิเศษคนโง่ได้จำไม่เท่าใจคุ้มคลุ้นใต้ในขนมอยากเต็มมุ้ยแต่สองรุ่มก็ได้ขนมกันในนี้บัสนุปกรณ์ในกลายคงวิปกรณ์มีอุปสรรคตอนในใจวิธีเสบังเกตหรือก็วิมีปัญหาตัวใหญ่ได้บัญชีตลาดการมันไอ ก็ไล่นักวิจัยไล่ได้ปัญหาได้ยื่นทางการสำนักบรรทออคุมครูนบอกจะกรมเสริมและกองสลานมูลนิธิลงไปนั่งเหมือนมาตลอดหัดพอลสมอ้างแต่ของการกรมตรวจบอกครูนจึงในครั้งเวลาปีโรยปรามได้มีหลักการประมวยจมลอยนั่งคือเกย์ตมรัยเอาเมียนไปยลถ้าตาบริษัทในยื่นคุมครูนแต่ไปยื่นไอ้กฎในกราอ้อยจนประชาชนในกราคมถ้าตาไอ้ปากพอดอรมนาการในการเสริมเกตหรือก็กำลังจังของตลาดจากกรมนั่งแต่ไปยลหัดพอตากดปลุกอารมณ์ยังไม่คลาดดับใบเอา จำนวนเงินก้อนนั้นสำหรับเจ็ดบรรทออคุ้มคลุ้นเนี่ยจังตามนั้นบรรทายบางยื่นเป็นนัดเมื่อเติร์กช่วงโยธาฮัตโดยจีนเป็นเมียนเอาไว้ได้ตบแต่ปอนจมวยนึง
ដំណើរការសើមកេតរបស់តុលាការទេក្នុងការឲ្យគាត់នៅខាងក្រៅមានសេរីភាពប៉ុន្តែតុលាការអាចតែក្នុងនោះតុលាការអាចសម្រេចផងដែរថាដាក់នៅក្រោមការត្រួតពិនិត្យរបស់តុលាការតុលាការអាចតម្រូវឲ្យគាត់ដាក់ឯកសារអត្តសញ្ញាណរបស់គាត់ឬក៏លិខិតឆ្លងដែនឬក៏តម្រូវឲ្យគាត់ត្រូវពេលគាត់ធ្វើដំណើរទៅណាគាត់ត្រូវជួលដំណឹងទៅអាជ្ញាធរទៅផ្នែកមុខអាជ្ញាធរឲ្យគាត់មិនអាចចុះសច្ចៈទៅជាមួយជនណាជនណាគាត់តុលាការអាចកម្រិត បញ្ហាមួយចំនួនបានលក្ខខណ្ឌមួយចំនួនបានហើយឲ្យគាត់នៅក្រៅឃុំមានសេរីភាពចាចាអរគុណច្រើនលោករដ្ឋពិសេសដែលបានពន្យល់របស់ក្បាយជំនាញទស្សនវិជ្ជាច្បាប់ក្នុងពេលដែលពួកគាត់នៅក្នុងឃុំនេះចាឲ្យសូមងាកទៅលោកករណាវិញបន្តិចតើខាងសមាគមអាតហុកនឹងមានវិធានការអីឬក៏មានជាការតស៊ូមតិអីបែបណាជំនាញសំណុំរឿងនៅក្រៅឃុំនេះបើស្ដាប់មើលទៅ មានការដាក់ទម្លាក់ថាវិជារឿងនយោបាយវាតុលាការមិនឯករាជ្យរឿងនេះការបន្តនីតិវិធីឃុំនឹងមិនមានភាពមានការបញ្យលហេតុផលអីច្បាស់លាស់អីចឹងជាដើមអញ្ចឹងតើសមាគមអាតហុកមានអ្វីជាការតស៊ូមតិដើម្បីដោះស្រាយរឿងបញ្ហានឹងចា៎បាទអរគុណណាស់ចំពោះសំណួរនេះហើយក៏ដូចជាខាងមិត្តអ្នកស្ដាប់ភាសាធានជនបានជ្រាបហើយថា អធិបានធ្វើកិច្ចការនេះបាទជាមួយទាំងក្រុមគ្រួសារពួកគាត់ឬក៏ដូចជាអង្គការដៃគូប្រជាពលរដ្ឋសហគមន៍ដីធ្លីណាដែលយើងបានចាប់ដើមដំបូងឡើយយើងគិតអត់មានអ្នកណាយល់អំពីរឿងហ្នឹងមានការភ័យខ្លាចអីច្រើនក៏ប៉ុន្តែដូចយើងឃើញខាងដើមអញ្ចឹងចាប់ដើមតាំងពីមានការចាប់ខ្លួនពួកគាត់សេរីភាពក្នុងការបញ្ចេញមតិការប្រមូលផ្ដុំចាប់ដើមថមថយ បាទយើងឃើញហើយមានការគណៈការជួបជុំគាត់បញ្ចេញមតិក្នុងការរឿងសុំទាមទារមានការដោះលែងតាមទីសាធារណៈផ្សេងៗមានការចាប់ឃុំយោទៅដាក់ក្នុងកន្លែងខណ្ឌឬក៏បញ្ជូនយោទៅដាក់កន្លែងអធិការអីជាដើមហើយរឿងនេះមួយទៀតដែរក៏យើងមានការសោកស្ដាយដែលឃើញថាមានការចាប់ខ្លួនសកម្មជនពីររូបដែលពីកាលនោះគាត់ធ្វើសកម្មភាព ដែលពាក់ព័ន្ធទៅនឹងគេហៅថាថ្ងៃច័ន្ទពណ៌ខ្មៅដែលសហគមន៍អង្គការលោកបានធ្វើក្នុងថ្ងៃទី15ខែសីហាឆ្នាំ2016ហើយក្នុងនោះគឺពួកគាត់បានធ្វើដោយមានគោលបំណងច្បាស់លាស់ដោយមានប្រកាសជាសាធារណៈថាការធ្វើរបស់ពួកគាត់មិនមែនប្រឆាំងទៅលើរដ្ឋាភិបាលទេគឺជាការធ្វើឡើងដើម្បីស្នើសុំឲ្យរដ្ឋាភិបាលពិចារណាទៅលើការដោះលែងអ្នកទាំង5រូប តែបច្ចុប្បន្ននេះការនឹងចាប់មានពីររូបគឺលោកស្រីបូសុភានិងលោកស្រីទេពនីបច្ចុប្បន្ននេះទៅជាលោកស្រីបូសុភាគាត់បានរួចពីការចោទរឿងនឹងហើយហើយបែរជាលើករឿងមួយដែលពីឆ្នាំ2013ចោទទម្លាក់ទៅលើលោកស្រីទេពនីដែលការពិតតាមហេតុគឺការចាប់ខ្លួនគឺការដែលធ្វើឡើងចំថ្ងៃច័ន្ទទី15ខែសីហាដែលឆ្នាំ2016នោះហើយនេះដែលយើងឃើញហើយទោះបីតែមានការអញ្ចឹងក៏ដោយក៏ប៉ុន្តែយើងនៅតែ มันบัญชบในสกามเพียบถือการต่อสู้มาเตะเตะปีพรุ่งการต่อสู้มาเตะนี่ยังมีโกดาวโดยการเลียบปอระบบมันตรีรัฐาภิบาลมูลชนล้วนในกอดแตงแต่เลิกล้างในขนมปปอนซับไซด์ปุกกอดนะมาดองหายมาดองเตี้ยเจตถาการเพื่อสกามเพียบต่อวาตินเตี้ยเซิงเซิงนี่จะจอลนาเพื่อประชังตัวนั้นรัฐาภิบาลแตงโกบ่มน้องจวบหล่อแต่บัดซึ่งจิรัฐาภิบาลท่าเรื่องนั้นประชังตัวนั้นรัฐาภิบาลไอ้จังรัฐาภิบาลสะบัดซึ่ง ยังไม่ต้องเล่นปุกกอดมาตามมีนการต่อว่าเปียปอนต์เรื่องปัญหาหนึ่งเดียวอันนี้สมเรื่องต่อว่าสิ่งที่ชมาดังว่าได้สำหรับการเตรียมเตี๋ยจิตยุทธเนียการแต่ยังเฟื่องนั่นคือยังเอาตะเลินเนี่ยเตียงเตรียมรูปกระโปรงดูขนมฟันตะเบี้ยให้ยังก่อประทายตะเลินลูกใส่เตยบันดีมือเดียดได้แต่ก่อนยังกระทำการจับล้วนปุกกอดนั่นก็ขนมรวงโรงนกเพียบอายุติดทอสำหรับก่อนได้ ហើយកិច្ចការយុទ្ធនាការយើងធ្វើទៀតបច្ចុប្បន្ននេះយើងបានមានសម្ព័ន្ធអង្គការជាតិនិងអន្តរជាតិដល់55ដោយលោកពិសិដ្ឋលើកឡើងអញ្ចឹងហើយយើងក៏មាន CCHR នេះក៏បានយើងចូលរួមជាមួយគ្នាហើយនឹងអង្គការផ្សេងៗហើយយើងធ្វើការដោយសន្តិវិធីដោយអហិង្សាតាមអ្វីដែលយើងអាចធ្វើទៅបានដោយមិនមានកំណត់ណាមួយធ្វើការដើម្បីប្រឆាំងទៅនឹងរដ្ឋាភិបាលឬក៏ផ្ដួលរំលំរដ្ឋាភិបាលដោយការលៀបពណ៌របស់មន្ត្រីដែល
ចាសសូមអរគុណលោកករណាចាលោកនាងជាទីមេត្រីលោកនាងនៅពេលនេះកំពុងតែស្ដាប់នាទីវេទិកានស្ដាប់វិទ្យុស៊ីស្រីដែលយើងជជែកប្រធានបទស្ដីអំពីថាតើការបន្តឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបរយៈពេលមួយឆ្នាំមកនេះស្របច្បាប់ដែរឬទេចាហើយនាងខ្ញុំសូមអភ័យទោសផងដែរប្រសាតែថ្ងៃនេះមានភ្លៀងហើយអាកាសធាតុមិនល្អហើយយើង មិនអាចទៅភ្ជាប់ទូរស័ព្ទបានហើយសូមអភ័យទោសយើងខ្ញុំនឹងពិនិត្យមើលពីបញ្ហាបច្ចេកទេសលើរឿងនេះទៀតប៉ុន្តែមានសំណួរពីអ្នកស្ដាប់មួយរូបនៅតាម ចោតសួរទៅខ្លួនឯងថាប្រហែលជាខ្ញុំល្ងងទេដឹងនេះវាជាសំណួរចំណល់របស់គាត់ចាតើលោកពិសិដ្ឋអាចមានអីចង់បកស្រាយទៅទស្សនៈរបស់គាត់បាទសូមអរគុណបាទសូមអរគុណព្រោះប្រិមិត្តដែលបានសួរមកកាន់កម្មវិធីស៊ីសេរីទេពាន់ជាមួយនឹងសំណួរថាអ្នកដែលជាប់ពាក់ព័ន្ធតួអង្គសំខាន់នោះបានរួចទៅហើយប៉ុន្តែបើសិនជាខ្ញុំចាំមិនខុសទេលោកកឹមសុខាដែលរួចខ្លួន ទទួលបានការលើកលែងទោសហ្នឹងគឺពាក់ព័ន្ធជាមួយនឹងដូចជាប្រចាំកម្មបាទហើយហ្នឹងគឺជារឿងរបស់គាត់មួយដែលឡាយប៉ុន្តែរឿងដែលតឡាការចោតប្រកាន់បន្តចោតប្រកាន់របស់ទៅលើអ្នកទាំង 5 នេះគឺពីបទសុកប៉ាន់សាក់សីដែលក៏នោះគឺមានកញ្ញាសៃមុំរួចបងករណាក៏បានលើកឡើងថាជាពីដំបូងជាជនរងគ្រោះដែលត្រូវអត់ហុកដើម្បីជួយប៉ុន្តែក្រោយមកបែរជាទៅចោតខាងមកគលកាត់ហុកហ្នឹងថាជាអ្នក ញញងឲ្យទៅពុះកុហកអាញាធោអញ្ចឹងវាបែរជាមានបទចោតប្រកាន់ទៅលើអ្នកមន្ត្រីអង្គការសង្គមស៊ីវិលអាតហុកបួនរូបហើយនឹងលោកនីចរិយាហ្នឹងពាក់ព័ន្ធជាមួយនឹងការសូកប៉ាន់សាក់សីអញ្ចឹងនេះវាជាបទល្មើសមួយផ្សេងប៉ុន្តែទោះតែដំណើរការតឡាការទៅតាមបទល្មើសមួយនេះប៉ុន្តែចង់និយាយថាការដែលយើងផ្ដើមចោតប្រកាន់បទល្មើស សូកប៉ាន់សាក់សីទៅលើបុគ្គលិកធ្វើការខាងផ្នែកសិទ្ធិមនុស្សហើយដែលគាត់ជាអ្នកជួយផ្ដល់សេវាតាមផ្លូវច្បាប់ទៅដល់ជនរងគ្រោះដែលអាចថាជាជនរងគ្រោះហើយបែរជាបកមកថាជាអ្នកសូកប៉ាន់ខ្ញុំគិតថាវាមានភាពប្រក្រតីដូចគ្នាដែរគឺពាក់ព័ន្ធជាមួយនឹងបទចោតសូកប៉ាន់សាក់សីនេះចា៎អរគុណលោកពិសិដ្ឋលោកកណ្ណាមានអីចង់បន្ថែមអរគុណលោកពិសិដ្ឋខ្ញុំសូមជម្រាបបញ្ជាក់ទៅទស្សនិកជនក៏ដូចជាអ្នកស
ដែលយើងផ្ដល់អីឲ្យទៅគាត់លុយចំនួនប្រមាណយើងមានភ័ស្តុតាងយើងទុកណាបើសិនយើងពុកលុយនឹងអីមែនអត់អាចទុកភ័ស្តុតាងជំងឺឲ្យទៅតុលាការអីមើលទេប៉ុន្តែយើងមានគោលការណ៍យើងឲ្យគាត់ឲ្យតាមរយៈការស្នើសុំមកគាត់គាត់ថាក្រោយពីមានរឿងមកគាត់ អលំបាអត់ការងារធ្វើសម្រាប់រອບទទួលទានអញ្ចឹងណាខ្វះក្នុងការមជ្ឈបាយធ្វើដំណើរយើងក៏ផ្ដល់ក្នុងការមជ្ឈបាយធ្វើដំណើរជូនគាត់អីដូចជាជនគ្រោះបាទជនរងគ្រោះដទៃទៀតមិនមែនតែកញ្ញាឬក៏អ្នកនាងអីស្រីមុំនឹងទេយើងរឿងនេះយើងបានធ្វើច្រើនណាស់ជាមួយនឹងជនរងគ្រោះដែលគាត់អត់គាត់រត់ទៅរកស្ថាប័នរដ្ឋដែលយើងដាក់បណ្ដឹងដាក់អីគាត់រកមជ្ឈបាយឲ្យអត់មានយើងបានជួយគាត់ ក្នុងការដាក់បណ្ដឹងដើម្បីរកដំណោះស្រាយជូនគាត់ផ្ទុយទៅវិញទេអត់ហុកបានរួមចំណែកបំពេញនៅនីតិវិធីជាដៃគូជាមួយរដ្ឋាភិបាលក្នុងការពង្រឹងច្បាប់ជាការពិតយើងឃើញនឹងករណីស្រីមុំនេះមកដំបូងគាត់ភ័យខ្លាចនាយកដ្ឋានអភិរក្សកម្មដែលហៅនៅថ្ងៃទី7គាត់អត់ហ៊ានចូលទេគាត់ខ្លាចគាត់មិនរត់មករកអធិបតេយ្យគ្រួសារគាត់ថាគាត់មិនពាក់ព័ន្ធគាត់ភ័យខ្លាចអីចឹងមកហើយយើងបានបញ្ចូលនីតិវិធីផ្លូវច្បាប់គាត់យើង
ูกมอดไอติสนะ
យើងឲ្យគាត់និយាយស្គាល់ថាគាត់ខ្លាចយើងគ្រាន់តែអមគាត់ដើម្បីក្នុងផ្លូវច្បាប់ឲ្យគាត់មានភាពកក់ក្តៅក្នុងការទៅជេរឿងរ៉ាវរបស់គាត់យើងអត់មានបានទៅបញ្ជាក់ទៅឲ្យថាឲ្យដូចអ្វីដែលគេកំពុងតែចោទថាយើងបានសុខបានសាក់សីហើយត្រង់ចំណុចនេះនៅពេលដែលយើងឃើញហើយនៅពេលដែលអ្នកនាងម្នាក់នេះបានទៅដល់ក្នុងនីតិវិធី ตลาดค้าให้ยังเคยดำเนินการกายแปรจำเลยโดยติดชมบานทรวงเลือกล้างจานดองให้ยังเคยท่ายังอัดเรียงโครงการสิทธิ์สลายเพียบบักปุกควอเต้โนเปได้กวาดโจลตัวดอตลาดค้ากวาดเยี่ยยิ่งสิทธิ์สลายเพียบผ่านไปแต่โนเปได้ยังดังท่าจำเลยบักกวาดเบียบานเนียนการโดยบ้านนี้ท่ากวาดอัดเรียนไอ้เตอร์รองครูเพย์คลายที่บอกสันจิเรื่องปิดโดยเปได้ยังชกไปชกการเปียบเพียบเมียนเมตบีเยอะดักเมตบีขานาได้ช่วยกับต่อ อันนี้ยังเมื่อคืนฉันจังหวะนักกวาดเมียนการชกผัดเผยชกไอ้ให้อนาคตการเงียบบ่อาจหกยืนอัดอาจช่วยประต่อไอ้จมูกคางยืนเตี้ยยืนอัดเมียนสมัยอัตโนมัติยืนมีจอบโครงการอัดช่วยเมตุวิกาเต้ยังยืนสู้กวาดจังเอาไว้ไว้ถึงอ๋อยืนอัดเมียนขนมเจตนาเพื่อไอ้ตัวไปช่างจมูกนั่งมีเตะวิธีเขาจะบ้าตลาดการเต้ยังเมื่อไปได้กวาดโจตอนนั้นให้อนาคตการเงียบยืนยืนเต้ากาช่วยจนโรคลุกเซ็งเดือดร้อนจังยืนก็บังชอบยืนกินเด็ดเมื่อโกกาบ้ายืนไปทำแมนเด็
ช่วยจนโรงครูเซ็งเจ็ดจ้านปุ๋ยแต่บอกกันเลยยืงแต่ไม่ตัวยืงก็มันมีไอ้จ้านนะผู้เรื่องราวที่จ้านได้กับปงรองจำยืงช่วยนะจีเซ็ตจนโรงครูแต่ตัวรองการรบลบอุ่มปีนในสถิบันุให้นังที่อายุติดทว่าสังคมหนึ่งจ้าเอาคนจ้านลูกการณ์น่ะแล้วกลายอุ่มปีการบรรทออคมคลุนไทม์ประมวยใครทีนี้ช่วงกับบ้านลือตำแหน่งจงกลอยได้ทานในหรือใครเมษาจงกลอยนี่คือท่าคางสังคมสิบเวิร์ลนั่งเหมือนบ้านโจลแต่สู้สกตกเนี่ยแต่งปรามรูปมึงเลยไอ้ป
ហើយយើងមានការសោកស្ដាយណាយើងដឹងហើយថាការជាប់ឃុំរបស់គាត់គឺបាត់តែសិទ្ធិសេរីភាពទេណាគាត់មិនអាចដើរហើរចេញមកក្រៅដោយឯកបានប៉ុន្តែគួរតែផ្ដល់ឱកាសដល់សហសេវិកបាត់គាត់ដែលគាត់ធ្វើការឬក៏អង្គការដៃគូផ្សេងទៀតបានសួរសុខទុក្ខ ហើយយើងឃើញថាមកទល់ពេលនេះយើងអត់ទាន់ឃើញមានការជូនព័ត៌មានថាអាចនឹងឲ្យយើងបានសួរសុខទុក្ខពួកគាត់ឡើងវិញឬយ៉ាងណាទេក៏ប៉ុន្តែយើងបាននឹងព្យាយាមដាក់លិខិតតាមនីតិវិធីចូលទៅខាងយុវតាពលនេគីដើម្បីសុំការអនុញ្ញាតចូលសួរសុខទុក្ខពួកគាត់ហើយយើងឃើញហើយថាការបានចូលជួបសួរសុខទុក្ខនេះគឺជាការមួយលើកដែលទឹកចិត្តពួកគាត់ណាដែលពួកគាត់បាន ប្រឹងប្រែងធ្វើកិច្ចការសង្គមជាតិនឹងជួយប្រជាពលរដ្ឋជាច្រើនហើយនៅពេលដែលធ្វើនេះហាក់ដូចជាទុកឲ្យគាត់នឹងមានបញ្ហាគេហៅថាសម្ពាធផ្លូវចិត្តទៀតសម្រាប់ដល់ពួកគាត់អញ្ចឹងហើយយើងក្នុងតាមរយៈនេះខ្ញុំសូមឲ្យស្ថាប័នពាក់ព័ន្ធទាំងឡាយពិចារណាអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលបានសួរសុខទុក្ខដូចមុនមក ចឹងมันមានការបញ្យលហេតុផលនៃការអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលបានសួរសុខទុក្ខដូចមុនមកចឹងมันមានការបញ្យលតរបស់លោកពិសិដ្ឋចំណុចនឹងវានេះខុសនឹងទាស់នឹងច្បាប់អីយ៉ាងម៉េចដែរឬក៏នឹងជាសិទ្ធិសេរីភាពរបស់ខាងពន្ធនាគារគេត្រូវហាមមិនឲ្យជួបសួរសុខទុក្ខអញ្ចឹងបានគ្រប់ប្រជជនដែលត្រូវឬក៏ជនសង្ស័យនឹងតែម្ដងឬយ៉ាងម៉េចចា៎បាទបើសិនជាពាក់ព័ន្ធជាមួយនឹងការអនុញ្ញាតឲ្យញាតិមិត្តកម្ពុ
đầy bị bồn tình yêu kia cứ khuyên thà nó không biết ra sắp tạm nâng kì tùm rời thà chôn chọc khôn được ó nó cứ miên sức tựa xoa cung sạch nhiệt bọc luôn mật kẹp bọc luôn không khá sử dụng tốt tam ca cầm nọt nà mũi đá ở nhà thố ban cầm nọt kẹt liệt phần tay nẹ đại ai xung rai thà ham khót màn áo tựa chút sử dụng tốt trở lư chôn chọc khôn kẹt liệt nà mũi ba nó cứ ở nhà thố tựa là ca chỉ là cầm nạch chấn bật sân chìa khang cơ xuông đại chìa sân nạc ca bọc rõ thà ba chì nẹ chanh bòm ram ham màn áo miên khá cho sử dụng tốt nẹ chọc khôn เวียดเวียดตุยจมวยนั่งเมตราห้าสัปดาห์ในฉบับสไลปีการควบคุมปนตุนิกีหายจังจำนวนท่าหายเชียร์ยังเท่าเป็นเด็ดเมื่อปีแบบบอร์ดรัฐบาลการสมัยแบบรัฐบาลระบบการเรียกรัฐบาลไทยกาปะในไซต์นี้คือท่าด้วยเชียร์เหมือนเมียนพอได้เชียร์ให้พอลได้ก่อนท่า
ហើយក្រុមសើបក៏បានបញ្ជាក់ថាកុំអោយសាច់មិនអោយមិត្តភក្តិមិនអោយអ្នកដតីទៅសួរសត្វទុកអ្នកជុំគុំទេលើកលែងតែសាច់ញាតិហើយនឹងមេធាវីរបស់អ្នកជុំគុំអញ្ចឹងនេះគឺជាហេតុផលដែលគាត់បានបញ្ជាក់ថាហាមជាម្ដងអសន់ប៉ុន្តែនៅក្នុងមេត្រា 53 ដដែលហ្នឹងគឺខ្ញុំបានបញ្ជាក់ហើយថាអញ្ញាធិបតេយ្យអញ្ញាធិបតេយ្យអញ្ញាធិបតេយ្យថាបើមិនអាចចេញបំរាមហាមមិនអោយអ្នកណា ទៅសុខទុក្ខអ្នកជុំទាំងតាមទេចាអញ្ញាធិបតេយ្យថាការទេដែលមានសិទ្ធិក្នុងការមកទេចាសូមអរគុណច្រើនលោកពិសិដ្ឋចាអញ្ចឹងសូមងាកទៅប្អូនស្រីប៊ុនរីវិញអញ្ចឹងប្អូនបានទៅជួបសួរសុខទុក្ខម្ដាយអីក្នុងមួយសប្ដាហ៍ប្រហែលដងហើយជួបគាត់នឹងស្ថានភាពគាត់យ៉ាងម៉េចខ្លះដែរចាអឺចាបងខ្ញុំបានទៅសួរសុខទុក្ខគាត់ឥឡូវក្នុងមួយសប្ដាហ៍អាចទៅបានពី 2 ឬ 3 ដងដោយសារតែត្រូវជាប់រវល់នៅ នៅខាងក្រៅអញ្ចឹងយើងចង់ទៅសួរសុខទុក្ខគាត់ពេលណាក៏បានដែរអញ្ចឹងចាចាយើងអាចទៅសួរសុខទុក្ខគាត់បានពេលណាក៏បានដែរប៉ុន្តែក្នុងមួយថ្ងៃអាចបានម្ដងអាចទៅពីរដងឯងគាត់សុខភាពគាត់ដូចជាមុនថ្ងៃចូលឆ្នាំនេះដូចជាមានអាការៈគាត់ឡើងឈាមគាត់ប្រសាថ្នាំអត់បាត់ដោយសារតែថាខ្ញុំដឹងអាការៈគាត់គឺគាត់សាមញ្ញអត់ទៅលក់អញ្ចឹងគាត់នឹងឡើងឈាម គាត់គឺគាត់នៅផ្ទះក៏គាត់ប្រហែលស្មានលក់ដែរគាត់ស្មានម្នាក់ឯងតែពេលដែលទៅដល់នោះគាត់ស្មានជាថៃក្តៅទៀតខ្ញុំគិតថាម៉ាក់ប្រកាសជាឈឺហើយក្នុងរយៈពេលមួយថ្ងៃហ្នឹងដល់ពេលដែលមុនចូលឆ្នាំហ្នឹងគឺគាត់អត់ស្រួលខ្លួនមែនគាត់ឡើងឈាមខ្លាំងហើយគាត់អាចស្មានលក់ហើយគាត់ដូចជា ពេលដែលយើងទៅជួបគាត់អារម្មណ៍គាត់ដូចជាផ្លាស់ប្ដូរពីមុនណាគាត់ដូចជាមិនអាចធ្វើអារម្មណ៍ឲ្យរងមាំស្រស់ស្រាយអីបានដូចជាការមុនព្រោះថាធម្មតាចិត្តចូលឆ្នាំជាបរិវត្តខ្មែរគ្រប់គ្រួសារសំបីតអ្នកដែលនៅធ្វើការនៅក្រៅប្រទេសឬក៏អ្នកធ្វើការនៅភ្នំពេញក៏គាត់ទៅតាមខេត្តទៅហៅបងប្អូនម្ដាយពុក កូនចៅជួបជុំគ្នាណាបន្តែដល់ឡាយទៅយើងវាដូចជាមានអារម្មណ៍ក្តុកក្តួលប្រហែលណាថ្ងៃចូលឆ្នាំថ្ងៃទី2ខ្ញុំបានទៅសួរសុខទុក្ខម៉ាក់គឺយើងបានជួបគ្នាមួយផ្លាតយើងត្រូវដើរចេញមកវិញខ្ញុំអត់ហ៊ានញាក់មើលគាត់ដោយសារតែថាវាមិនសមនឹងថាគាត់ស្លៀកពាក់កែនឹងហើយដើរចូលទៅក្នុងកតុបពន្ធនាគារវិញហើយយើងដើរចេញមកក្រៅវិញ គឺខ្ញុំក៏អត់ហ៊ានសក់ទៅផ្នែកខ្ញុំមកគាត់ដែរប៉ុន្តែវាអាចខាត់បានពេលដែលដើរចេញមកបាយចេញពីគាត់មកភ្លាមគឺភាពឈឺចាប់នឹងវាបុកមកក្នុងចិត្តយើងខ្លាំងដែលយើងថាទឹកផ្នែកនឹងវាមិនអាចជួយម្ល៉េះភាពឈឺចាប់បាននេះវាធ្ងន់ធ្ងរខ្លាំងហើយដូចជាថាគាត់មិនបានធ្វើខុសអីផងត្រូវជាប់ឃុំដល់រយៈពេល ខប់ខែឥឡូវថ្ងៃហ្នឹងគឺមួយឆ្នាំហើយដែលគឺថ្ងៃហ្នឹងថ្ងៃគម្រប់ពេលមួយឆ្នាំដែលគាត់ខានបានទៅផ្ទះចាហើយចាអរគុណបងអូននរិសសុំទោសសុំកាត់តិចដោយសារតែយើងអស់ពេលទៅហើយហើយសុំផ្ដល់ឱកាសឲ្យសេដ្ឋាចាមួយនាទីចាចុងក្រោយសុំទោសចាបងថាបងអូនបានជួបសួរសុខទុក្ខពុកហ្នឹងគាត់មានភាពយ៉ាងម៉េចដែរទាំងសុខភាពទាំងផ្លូវចិត្តរបស់គាត់ចាសុំខ្លីចា បាទបងនិយាយពីសុខភាពឥឡូវដូចជាគាត់រៀងត្រុតត្រោមជាងពីមុនបន្តិចដោយសារគាត់ប៉ះពាល់ខ្លាំងទៅលើខួរក្បាលរបស់គាត់ជាមួយនឹងសម្រាប់គេដាក់ប្រដាប់សូបនៅក្នុងហ្នឹងអញ្ចឹងដើម្បីកុំឲ្យប្រើទូរស័ព្ទហើយបានអញ្ចឹងឥឡូវមានអារម្មណ៍ថាប៉ះពាល់ខ្លាំងហើយគាត់ គឺឈឺក្បាលរហូតហើយនឹងសមានអត់ទៅបានទេគឺត្រូវប្រើថ្នាំជាប្រចាំប៉ុន្តែថ្នាំសង្កូវយើងអាចយកចូលទៅក្នុងពន្ធនាគារអីបានទេពីខាងក្រៅទៅឬក៏រងចាំថ្នាំពីពន្ធនាគារចាយកបានប៉ុន្តែវាមិនសេរីពេកទេ
អរគុណច្រើនបងសិទ្ធាចាចាលោកលានស្ដាប់ជាទីមេត្រីដោយសារតែពេលនេះអស់ពេលទៅហើយនឹងខ្ញុំសូមអរគុណដល់រដ្ឋមន្ត្រីទាំងបីរូបបងប្អូនចាដែលបានចំណាយពេលជួយចូលរួមជាកិត្តិយសនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីនាពេលនេះហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់កម្មវិធីយើងទាំងអ្នកស្ដាប់ទស្សនាតាមបណ្ដាញ Facebook ផងដែរចាសម្រាប់ពេលនេះនឹងខ្ញុំខែសុនងសូមអរគុណនិងសូមជម្រាបលា